ឈឹមម៉ាស្ការសំផ្លែងគុំគុនពុតគុនធំខ្ញុំសងសង្ឃប់នេះមកបងបងបងយុគីវិចារក្នុងនគរប្រទេសនឹងមានវត្តមាននទីនេះទាំងអស់ពូមីងអូនទាំងអស់ថ្ងៃនេះគឺមានយុគីវិចារពីអ្នកថែមទៀតបានបួសរក្សាសីល10ម្សិលមួយថ្ងៃបានបួសពីអ្នកដែរបួសរួចហើយអញ្ចឹងថ្ងៃនេះបានបួសពីអ្នកនេះ4អ្នកឲ្យសុំត្រៃអអនុមោទនីជាងជាងសោតបដាខ្ញុំកោសក់បដាដូចធ្វើដូចបដងអញ្ចឹងណាជាងអនុមោទនីតោះចាំដល់ទៅបងអញ្ចឹងយកចង់ណាមកអើសូមវ៉ៃអង្គគំI'm sorry.
បានទុនសួរខាងព្រះជាណៃគោរពរជីងនេះជាបៃកើThank you.
Thank you.
ចាំបទៅណាដែលបានដោយសារអូនឬស្អីសត្វថាគុណចាំព្រមព្រៀហើយមេរអាណន្តអើយមានមនអើយដោយរកតែចាំអូនឬស្អីវោសាឆ្នាំថ្មី80ហើយក្រោយព្រះអាណន្តត្រង់ចែងផុតពីព្រះសម្ពុទ្ធមិនយូរឡើយក្រោយផងតាហាថ្ងៃត្រង់ហើយវាមិនកាន់តើវោសាស្រាឆ្នាំសាញ់ខែមានថ្ងៃអាទិត្យពេញបរមីពេញថ្ងៃនោះណាព្រះអង្គទ្រង់បានអាយុសង្ខារចំពោះមុខមារៀងនោះឯងនៅមានបាលាឡើងចែកដីបាយវាសាលីក្រៅកំពែងក៏ក្រៅហូននេះរូបកន្លែងក៏រត់ខ្វាត់ខ្វែងក៏អាកាំក្រៅមកពីអូយុងជុំគ្នាអំព្រះទៅវាត្រង់បានត្រង់សំដែងគាថាព្រមលឹកយ៉ាងខ្លាំងព្រះត្រង់អរឡានព្រមបានត្រង់ថាសង្ខារទាំងឡាយតែតែអន្តរាយវិស្នេហ៍ខូចខាតចូលទាំងទាំងឡាយកុំបីក្រមាត់ព្រមតែសង្វាងសម្រាប់ការទៀតដែលស្មួនឆ្នាំបានដល់ដល់ដីតូចដីធំស្រីឆៃចិនយ៉ាងណាចុងក្រោយលោកមេតែមានកិរិយាបែកគ្នាធម្មតានេះជាការពិតយ៉ាងណាជីវិតសំសំនេះក៏ក្មេងចាំមានក្រពៀលឬបណ្ឌិតចំក្រោយរមែងតែតែស្លាប់ពិតបាត់បង់ជីវិតក៏យ៉ាងនោះដែរជីវិតថាគុណមានប្រមាណតិចគោរពវាពេញអត់ចេញតែប្រែពីថ្ងៃនេះទៅមកត្រូវប្រើ3ខែសថាគុណត្រូវតែប្រែនឹងមាន3ខែក่อนលោកយ៉ាងឆាំរហ័ងសែនសោះឆ្លើយនាងព្រះទ្រង់ញៀនវេលាជិតព្រឹកចូលឈៀនហើយចូលនឹងពៀនកណ្ដាប្រៃក្នុងខែទីសាថ្ងៃអង្គីឆ្នាំសាញ់វេលាក្នុងរាត្រីថ្ងៃឡ
ងក្រំកើតទិញបរមីបរិស័ទក្រោយស្រីជុំព្រៀងត្រាទីក្រុងនៃទីរៀននោះកណ្ដាលលើវិញបរិស័ទលើទៅលោកនេះគួរស្រីណាយ៉ាងភ្នំយ៉ាងនៅមើលគូសក្តិណាមានទាំងសីមាដែលចន់ឡងកົບថាឡើងនំសាយសំការបាត់បាត់សូមបីទេគាត់វិញហើយតែវាមិនយល់គេអាចចាប់ប្រាគាត់មើលសេចមិនចេះរណងនំក៏ក្រើកអងផែនដីទីក្រុងនៅនៃទីនោះអីលើវាមានលំនៅតាមនៅក្រុងរៃសៃអើចុះមកដល់នេះគេគេតែព្រះជនស្រីនៅនឹងទីលើដីគូសេកណារាក្នុងស្ទោមានព្រះបដិមាធម៌គូសណាយ៉ាងគួរជ្រះថ្លាតំណាងព្រះសង្ឃព្រះសាស្តាណាកដាលោកស្រីកាយាសែនាយោដូននេះគួយអ្នកកើតដល់ពេញចិត្តក៏ជាប់ឃើញទូព្រះសង្ឃនៅជាប់មកមានសង្ឃគង់នៅមកថាឲ្យបានលើវិដាជីវ៉ាស្វាមនឹងជើដល់នៅនៃកាហោនៅព្រះអង្គនៅតាមដូចជានៅថ្មីថ្មីនៅព្រះជនស្រីប្រសើរស្រង់នៅតាមព្រះធម៌ក្នុងក្នុងនៅតាមទាំងព្រះសង្ឃអង្គសាចាប់តាំងអំពីថ្ងៃនេះទៅសូមដល់តាមព្រះរាជយាងក្រោយលោកព្រះធម៌ដល់រាជយាងផតមកពីអន្តេមនៃគុំមាសូមអាយលោកអ្នកបានសូមស្ដាប់ប្រវត្តិសាសនាព្រះទេពវិរបាទសំចាំរើក្រុមក្រុមគ្នាសូមបីក្រេតព្រាព្រាណារាយអូយខ្ញុំសូមអ្នកមោអ្នកមោតសៈមោខ្ញុំសាក់មោអ្នកនោះយ៉ាងរួចជាហូកៅហើយយើងស្មានពីសុខមោនេះគឺបាខាតាខ្ញុំចាសង្ខេបមេហេតិបាទុបាទីសាលៀងសក់ចេញណាហើយនឹងអង្គុយនេះលៀងហើយណាតលៀងទីសាជាយាវិធានតាបេតាទីណាងគុណវន្តានាញ់ចមៃហាញ់ចតិការតតាមណាហើយថាយាសពនិកាជាទីសមាទានសរឡំតកវេតាអរហតាសម្មាសម្ពុទ្ធសញ្ញមោតាសញ្ញកវេតាអរហតាសម្មាសម្ពុទ្ធាសញ្ញមោតាសញ្ញកវេតាអរហតាសម្មាសម្ពុទ្ធាសញ្ញ
យោសានិសម្មោវេរពុទ្ធិមូលេមយរៈសសេនាងមហតំវិជ័យយុសំពោធិមេកញ្ញាអនន្តនាមយៈលោកតមោតានបរមោមិគុទ្ធេយេចពុទ្ធាអតីតាចយេចពុទ្ធាអនាគតាបច្ចុប្បន្នាចយេពុទ្ធាអហង្វន្តិមិសប្បទាជិតិបិសោភគ្គវេរហង្សមគនិសង្ឃោសោភវិជ្ជាចរណសម្បន្នោសុខតោលោកវិទូអនន្តរោបុរិសធម្មសារិយសង្ឃាទេវមនុស្សានំពុទ្ធោភគ្គវេរនិតិមេសរណានញ្ញពុទ្ធោមេសរណានវរាអេតេនសច្ចវៃចេនហំទុវេចយមង្គលិអន្តមង្គេនវន្តេហំបាតបានសុវរន្តមង្គលិយោកលិតោទុសោពុទ្ធោធម្មរតនមង្គលិអត្ថង្គអត្ថង្គិការីយបថោគមេនមូលខំបវេសាយយជូជាមានគុណដល់ណាមិនដល់ណាអត្ថង្គិការីដល់រីមុនហ្នឹងចាប់ស្វាខចាប់សុសុចាប់អ៊ីទេអ៊ីទេសាចាប់អត្តនាគេតំអេបចាប់ស្វាស្វាខតោយមកស្វាខតោយស្វាខតោកកវេតាធម្មោសន្តិនទេកោអកាលិកោអេហិបាសិកោអោបញ្ញតិកោបញ្ញត្តាវេទិតំគូវេញោហេតិតំស្វាខតោតិគុណសង្យុតតំធម្មាសេសាអ្នកមានវិតញ្ចធម្មាវិមេហិសក្ការេហិអភិពោជាញាមិសុបដិបន្តសុបដិបន្តោភគ្គវេតោសាវកសង្ឃោសុបដិបន្តោភគ្គវេតោសាវកសង្ឃោយេយបដិបន្តោភគ្គវេតោសាវកសង្ឃោសាមីជាបដិបន្តោភគ្គវេតោសាវកសង្ឃោយេតតារិបុរិសយុតិយនិអាថបុរិសភុយាលីឯសភកវេតោសាវកសង្ឃោអាហុណៃយោបាហុណៃយោតេកេណៃយោអញ្ជលិករណៃយោអនុការំបញ្ញាទេតាំងលោកាសាទេតាំងស្វាបាណាតិគុណសង្យុតតាំងអ្នកមានវិតាញ់ចិត្តសង្ខាំងហិសាការេហិអភិពោជាយាមិតាណេមាសម័យយ៉ាងណេមាសម័យប្រតនតិយ៉ាងយ៉ាងបញ្ញាវិសាទាំងវិពលំអលន្តំតសានុពាវេណេហតន្តរិយោវន្តាមិសាពងចេវន្តាមិកេតានាសាសាបដ្ឋានេសុបតន្តិតាំងសារីរកតិតុមហាពលភគ្គពុទ្ធរូបังសកលังសជាក
ខ្ញុំសូមថ្វាយបង្គំជូនព្រះរម្មាចារ្យដីព្រមទាំងព្រះសារីរិកធាតុនៃព្រះពុទ្ធនិងមហាពុទ្ធិព្រឹងដែលគុណឹងដល់លោកអនលោកអោចិត្តបរិសុទ្ធលោកកំបងអញ្ញាលីនិងព្រះពុទ្ធារូបដំណកំព្រះមូនីដែលឋិតនៅក្នុងទីតាននានាទូទាំងអង្គរយដែលជាដីគុណព្រះមានបានប្រសើរគួរដែលតែតែរំលួរក្នុងចំព្រះអរណារាយសូមហើយខ្ញុំបានសុខអំពីសូមមកយ៉ាងឡាយសឹងត្រូវជួយជំនះឆ្ងាយសូមឲ្យបានជាមុខសូមតនព្រះអរិយមេត្តីខៃវិសិទ្ធសូមបានជ័យធម៌សិទ្ធសូមដូចជាប្រាថ្នាផងហើយយើងចូលទៅសមាធិពិសាមានសិល10ហើយសិល8អើសិល5ឥឡូវអញ្ចឹងយើងឧកាសៈហើយចាំពួកគាត់ឧកាសៈម្ដងយើងដូរគ្នាហើយចុះគាត់ម្នាក់ទៀតមកឲ្យតន់មកគេសមាធិសិល10ទៅហើយគាត់សិល5ទៅមកនេះសិល5ឧកាសៈហ្នឹងគេទៅហៅអ្នកសិល10នេះឧកាសៈមកយ៉ាងបរិគ្រីសុំវិសុំរាហណាថាយៈតេសរមេណកហបញ្ចសិលានិចាទុតិយំបេមយំបន្តិវិសុំវិសុំរាហណាថាយៈតេសរមេណកហបញ្ចសិលានិចាតាទេយាមបេមយំបន្តិវិសុំវិសុំរាហណាថាយៈទេសរណេមេសាហបញ្ចសិលាយេចាមេអសរ10ខ្លួនគ្រូអឺយើងសិល5ហើយហ៎លេតសិល10ហើយសិល10មកគុយមកស្មើគ្នា4អ្នកហ្នឹងមកឡើងមកមកទុកចាំថាតាមគ្រូទៅទៅមកអស់ហើយ4អ្នកសមានទៀនឡើងវិញពួកឯងប៊ូសថែមអើកូនគួយបុក4អ្នកស្មើគ្នាមកខិតមកទីទៀតខិតមកទីទៀតណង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 ប៉ាន់ណងប៉ាន់ណងបាន4អ្នកស្មើគ្នាមកអើចូលអស់នេះយើងសមាធិជាមួយប្រពុតណាឧកាសៈមេយ៉ាងផនទេតិសរណេណេសហទុសៈសីលានិយាចាមៈអនុកតកហង្កតវាសីលំទេថមេទេថណោផន្តេសូមគោរពសូមគោរពបពុតព្រះពុទ្ធជាម្ចាស់បពុតព្រះពុទ្ធជាម្ចាស់ខ្ញុំព្រះករុណាខ្ញុំព្រះករុណាសូមនៅសិលទាំងឡាយ10សូមនៅសិលទាំងឡាយ10មួយអន្លើយដោយព្រះត្រៃសរណគមមួយអន្លើយដោយព្រះត្រៃសរណគម
ទៀនប្រោះសូមករុណាទៀនប្រោះសូមករុណាមេត្តាធ្វើសេចក្តីអនុគ្រោះមេត្តាធ្វើសេចក្តីអនុគ្រោះឲ្យនៅសិលនោះឲ្យនៅសិលនោះដល់ខ្ញុំបករុណាទាំងឡាយផងដល់ខ្ញុំបករុណាទាំងឡាយផងទុតិយំបេមយំផន្តេទុតិយំបេមយំផន្តេទេសរណេណសហៈទេសរណេណសហៈទុសសីលានិយាចាមេទុសសីលានិយាចាមេអនុគហង្កត្វាសីលังអនុគហង្កត្វាសីលังទេថាណោផន្តេទេថាណោផន្តេបបិទ្ធព្រះពុទ្ធជាម្ចាស់ដ៏ចម្រើនខ្ញុំបករណាខ្ញុំព្រះករណាសូមនៅសិលទាំងឡាយ10នេះនៅសិលទាំងឡាយ10នេះដោយព្រះត្រៃសរណគុណដោយព្រះត្រៃសរណគុណទៀនប្រោះករណាដល់ខ្ញុំទៀនប្រោះករណាដល់ខ្ញុំមេត្តាធ្វើនៅសេចក្តីអនុគ្រោះមេត្តាធ្វើនៅសេចក្តីអនុគ្រោះឲ្យនៅសិលដល់ខ្ញុំករណាឲ្យនៅសិលដល់ខ្ញុំព្រះករណាជាគម្រប2ដងផងជាគម្រប2ដងផងតតិយំបេមយយ៉ាងផន្តេតេសរណេណេសហទុសៈសលានិយចាមេអនុគហង្កត្វាសិលังតេណោផន្តេសូមគោរពបពិត្រព្រះពុទ្ធជាម្ចាស់សូមគោរពបពិត្រព្រះពុទ្ធជាម្ចាស់ចាំទីយ៉ាងទីខ្ញុំបករណាខ្ញុំបករណាសូមនៅសិលទាំងឡាយ10នេះសូមនៅសិលទាំងឡាយ10នេះសូមព្រះត្រៃសរណគុណទៀនព្រះត្រៃសរណគុណទៀនប្រោះដល់ខ្ញុំបករណាទៀនប្រោះដល់ខ្ញុំបករណាអនុគ្រោះដល់សិលអនុគ្រោះដល់សិលដល់ខ្ញុំបករណាដល់ខ្ញុំបករណាទាំងឡាយជាគម្រប3ដងផងទាំងឡាយជាគម្រប3ដងផងតោះយើងសូត្របន្តអស់គ្នាអ្នកមោលណានិមោទស្សៈតវៈតោអរហតោសម្មាសម្ពុទ្ធោសញ្ញាមោតស្សៈតវៈតោអរហតោសម្មាសម្ពុទ្ធោសញ្ញាមោតស្សៈតវៈតោអរហតោសម្មាសម្ពុទ្ធោសញ្ញាពុទ្ធោសរណង្គច្ឆាមិធัมเมสารนังกัจฉามิสังฆังสารนังกัจฉามิทุติยัมปิพุทธังสารนังกัจฉามิทุติยัมปิธัมเมสารนังกัจฉามิทุติยัมปิสังฆังสารนังกัจฉามิตถะยัมปิพุทธังสารนังกัจฉามิตถะยัมปิธัมเมังสารนังกัจฉามิตถะยัมปิสังฆังสารนังกัจฉามิชุบๆกลายปานาสู้ทั้งอ๊อกนี่ว่าทั้งอ๊อกนี่ดอสัก5ខ្ញុំชุบ
ទៅសូបាណាអត់ទេសាណាទេបាតាវេរមនិសកាបតិអង្គសមាធិយាមិអរិយទេនិយវេរមនិសកាបតិអង្គសមាធិយាមិឆោក4អ្នកគាត់សូត្រមន្តអព្រហ្មចរិយាអព្រហ្មចរិយាវេរមនីសិក្ខាវេរមនីសិក្ខាបតាំងសមាបតាំងសមាតិយាមិតិយាមិហើយយើងសូត្រកាមេកាមេសុមច្ឆាចារាវេរមនីសិក្ខាបតាំងសមាតិយាមិមុសាវាទាមុសាសូត្រអស់គ្នាអស់គ្នាមុសាវាទាវេរមនិសិក្ខាបតិអង្គសមាធិយាមិសុរាមេរយមជ្ជបមាកថាណាវេរមនិសិក្ខាបតិអង្គសមាធិយាមិឈប់ឈប់ឥឡូវយើងសម្អាតយើងសុំឈប់បានទីណាខ្ញុំឲ្យគាត់សូត្របន្ត5ទៀតសិនពួកយើងអស់ហើយយើងសូត្រ5អស់ហើយបងតតែលើសូត្រ10ចាំសូត្រតាមខ្ញុំវិកាលភោជនាវិកាលភោជនាវេរមនីសិក្ខាវេរមនីសិក្ខាបតិងសមាធិយាមិបតិងសមាធិយាមិនច្ចគីនច្ចគីតាវាទីតៈតាវាទីតៈវិសូកតេសនាវិសូកតេសនាវេរមនីសិក្ខាវេរមនីសិក្ខាបតិងសមាធិយាមិបតិងសមាធិយាមិកន្លែងហ្នឹងយើងប្រែបន្តិចទៅកន្លែងហ្នឹងដោយសារយើងពេលខ្លះយើងអត់ដឹងវិកាលយើងដឹងណាហូបអាហារពេលហួសកាលបានទេកន្លែងហ្នឹងខ្ញុំព្រះករុណាខ្ញុំព្រះករុណាសូមសមាទានសូមសមាទាននៅសិក្ខាបទនៅសិក្ខាបទគឺចេតនាគឺចេតនាជាហេតុវាចៈជាហេតុវាចៈកិរិយាកិរិយារួមជ្រាមរួមជ្រាមប្រគំប្រគំនឹងការមើលលបែងផ្សេងផ្សេងនឹងការមើលលបែងផ្សេងផ្សេងដែលជាសត្រូវដល់កុសលធម៌ដែលជាសត្រូវដល់កុសលធម៌មាលាកន្ធៈមាលាកន្ធៈវិលេបណៈវិលេបណៈធារណៈធារណៈបណ្ឌិតអ្នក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 វិភូវិភូសនដ្ឋានាសនដ្ឋានាវេរមនីសិក្ខាវេរមនីសិក្ខាបតិងសមាធិយាមិបតិងសមាធិយាមិខ្ញុំព្រះករុណាខ្ញុំព្រះករុណាសូមសមាទាននៅសូមសមាទាននៅសិក្ខាបទសិក្ខាបទគឺចេតនាជាហេតុគឺចេតនាជាហេតុវាចាកការត្រត្រង់វាចាកការត្រត្រង់ការប្រដាប់ការប្រដាប់និងការតាក់តែងនិងការតាក់តែងស្អិតស្អាងរាងកាយស្អិតស្អាងរាងកាយដោយផ្កាកំរដោយផ្កាកំរគ្រឿងក្រអូបគ្រឿងក្រអូបនិងគ្រឿងលាបទាំងឡាយនិងគ្រឿងលាបទាំងឡាយឧច្ចាសយនៈឧច្ចាសយនៈ
មហាសយនាមហាសយនាវេរមនីសិក្ខាវេរមនីសិក្ខាបតិយសមាធិយាមិបតិយសមាធិយាមិខ្ញុំព្រះករុណាខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុគឺចេតនាជាហេតុវាចាវាចាសេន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 ាដល់ពោះហួសប្រមាណដល់ពោះហួសប្រមាណនិងសេនាសេនានិងសេនាសេនាដល់ប្រសើរដល់ប្រសើរជាតរូបជាតរូបបរិចិតតៈបរិចិតតៈបដិកហណាបដិកហណាវេរមនីសិក្ខាវេរមនីសិក្ខាបតិយសមាធិយាមិបតិយសមាធិយាមិខ្ញុំព្រះករុណាខ្ញុំព្រះករុណាសូមសមាទាននៅសូមសមាទាននៅសិក្ខាបទសិក្ខាបទគឺចេតនាគឺចេតនាជាហេតុវាចាជាហេតុវាចាការកាន់យកការកាន់យកនៅមាសនៅមាសនឹងប្រាក់នឹងប្រាក់ដោយខ្លួនឯងដោយខ្លួនឯងឬប្រើអ្នកដតីឬប្រើអ្នកដតីឲ្យទទួលកាន់យកឲ្យទទួលកាន់យកឲ្យត្រេកអឲ្យត្រេកអចំពោះចំពោះមាសនឹងប្រាក់នោះមាសនឹងប្រាក់នោះឥឡូវយើងសមាទានបានសិលដំហើយអញ្ចឹងយើងសូត្របន្តថាដោយសារយើងសូមជាមួយព្រះសូត្រណាខ្ញុំព្រះករុណាខ្ញុំព្រះករុណាសូមសមាទានសូមសមាទាននៅសិក្ខាបទទាំងឡាយ10នេះនៅសិក្ខាបទទាំងឡាយ10នេះសូមកុសលសូមកុសលចូលជាឧបនិស្ស័យចូលជាឧបនិស្ស័យធ្វើឲ្យជាច្បាស់ធ្វើឲ្យជាច្បាស់នៅព្រះនិព្វាននៅព្រះនិព្វានអាយដរអនាគតអាយដរអនាគតខាងមុខនោះហខាងមុខនោះហហ្នឹងហើយអញ្ចឹងបើសិនជាមាននេះអ្នកថាមានទទួលរសាស្រដប់ហ្នឹងណាណាហើយប៉ុន្តែលំដាប់ហ្នឹងបើសិនជាអានិសង្ឃយើងសង្ខេបទៀតសៃលេនៈសុគតង្យន្តិសៃលេនៈភោគៈសពបតិនសៃលេនៈនពុតង្យន្តិតស្មានសៃឡាំងវិសោធយាអធយេបកសិនសត្វទាំងឡាយទៅកាន់ឋានសួគ៌សត្វទាំងឡាយទៅកាន់ឋានសួគ៌ក៏ព្រោះសិលក៏ព្រោះសិលសត្វទាំងឡាយសត្វទាំងឡាយបានបរិបូរដោយភោគៈបានបរិបូរដោយភោគៈក៏ព្រោះសិលក៏ព្រោះសិលសត្វទាំងឡាយសត្វទាំងឡាយបានទៅកាន់ទីរំលត់ទុក្ខបានទៅកាន់ទីរំលត់ទុក្ខគឺព្រះនិព្វានគឺព្រះនិព្វានក៏ព្រោះសិលក៏ព្រោះសិលព្រោះហេតុនោះព្រោះហេតុនោះបុគ្គលជាសប្បុរសបុគ្គលជាសប្បុរសគប្បីជំរះនៅសិលគប្បីជំរះនៅសិលឲ្យបរិសុទ្ធឲ្យបរិសុទ្ធកុំឲ្យសៅមងកុំឲ្យសៅមងយើងថាសាធុសាធុសាធុអាចចប់វគ្គសិល10តសិល5
ខ្ញុំព្រះករុណាសូមសមាធិនៅសិក្ខាបទទាំងឡាយ5នេះសូមគ្រូសោចូលជាឧបនិស្ស័យធ្វើឲ្យជាច្បាស់នៅព្រះនិព្វានហើយដល់អនាគតកាលទៅខាងមុខនោះខមាទូអង្គអស់គ្នាអរិតោទូសាវពុទ្ធោកម្មតតាំងមេមេធម្មីយោអរិតោទូសាវធម្មោគាត់មកខ្ញុំមកទៅនៅអ្នកនៅរួមគ្នាសិនខ្ញុំឲ្យមានទុកខ្ញុំខ្ញុំករុណាសូមកុមារទុកដល់ពូមីងបងប្អូនទាំងអស់ដែលបាននៅរួមគ្នាបើមានទុកបែបណាដោយកាយវិជាចិត្តក្តីសូមលោកពូអ្នកមីងទាំងអស់អត់នៅទោសនោះដល់ខ្ញុំផងដល់ទីថាមានទោសបែបអីទេអត់មានទោសទេតាមបានយើងប្រទឹសបុណ្យណាតែជាខ្ញុំសាងសូមអត់សំអាងតាមកាយវាចាសូមសុខសោភារួយពីទុក្ខាចូលដល់កាយណាពោលគឺនឹងពៀនគ្រប់ជាន់គ្រប់ជាតិសូមឲ្យខ្ញុំព្រាបពីសារនឹងទៀនសូមដឹកខ្ញុំកើតកំណត់ខ្ញុំមានមេផលជាស្ពានដល់ឋានថ្លៃថ្លាសូមជូនមេផលចាំពួរទៅដល់មាតាបិតាគុណគ្រូអរជាជាចាគុណមេតេកា7សន្តានជីដូនជីតារួចនៅត្រីណាលោកម្ចាស់ចៃឋានសូមជូនមេផលកុសលកានកានសូមសុខសេនសានដល់ឋានផុតទុំយ៉ាងកេងកុសលកាមមង្គលការប្រាំកិរិយាមេត្តាយេនវិជ្ជាមេនសាទិតសេសុខតង្កតំយេសន្តាសញ្ញេណអន្តយេយស្សត្តាអសញ្ញេណកតំបញ្ញាកលំមៃហំសាពេកេទីកវន្តតេយេតង្កតំសុវិតិតំតនំបញ្ញាកលំមៃយេជេចត្ថាធនេជាណន្តតេវាកន្ធាហិវេតយំសាពេលោកំមៃយេសត្តាជីវន្តាហារហេតុកាញ្ញលញ្ញំភោជនាំសាពេលកន្ធមេមេចេតសាពេសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសំបានសេចក្តីទុក្ខទៅដែរដល់ហើយនៅព្រៃស
ូមឲ្យជាសម្បត្តិទៅតែដល់ហើយនៅសេចក្តីសោកសូមឲ្យជាសម្បត្តិសេចក្តីសោកសូមអនុមោទនីអនុមោទនីរក្សាសិល10បាន4អ្នកអនុមោទនីអនុមោទនីបានបរិបត្តិ7ថ្ងៃបានសុខចម្រើនមីងមីងបងប្អូនពូពូអនុមោទនីបានសម្រេចទៅសេចក្តីប្រាថ្នាចឹងសូមបញ្ចប់ការឡាយប៉ុណ្្នឹងណាកម្មវិធីចប់ប៉ុណ្្នឹងចឹងសូមបញ្ចប់ប៉ុណ្្នឹងកម្មវិធីសាសនាអរគុណបងប្អូនអញ្ចឹងអរគុណសូមពីបងសាទៅគុណចាស់នៅបងបងដើម្បីបានចំណែកស្មើស្មើយើងខ្ញុំកណ្ដាលដើម្បីថាសូមអនុមោទនីហើយសូមបញ្ចប់ live វីដេអូទៅប៉ុណ្្នឹងសូមអរគុណនិងអរគុណគុណចាស់នៅបងបង